ណាគាត់មកថ្ងៃគាត់ឯងគិតលុយសុភមបាទម្នាក់5រៀល5រៀល10នាក់គឺបាន50ទៅបងឯងដាក់ទៅបងឯងដាក់ឲ្យដាក់ឲ្យអូខេឥឡូវចាប់ពីថ្ងៃហ្នឹងទៅគឺចង់សុភមកបីព្រៃមិនបាទបាទតែគិតលុយវិញឥឡូវចង់សុភមកបីព្រៃដល់ឆ្លងកាត់ MC វថាបាទគិតលុយ5រៀលហើយឥឡូវឲ្យបងដាក់ឲ្យណាបាទបាទឥឡូវបងដាក់តម្លៃឲ្យបាទពីតែជត់បាទគឺបីព្រៃឥឡូវគឺតោះសុភមគាត់បាទ5រៀលមកម្នាក់បាទឥឡូវខ្ញុំឧបត្ថម្ភបិទសម្បត្តិបាទ200បើសិនជាបិទសម្បត្តិវាយឈ្នះថ្ងៃស្អែកណា200មកវាយឧបត្ថម្ភ200ដុល្លារបាទតែឈ្នះរករវីបាទហើយឧបត្ថម្ភពេលវាយចប់ហ្មងពេលវាយចប់ហ្មងបាទមកសួរសួរសម្បត្តិតិចបាទសម្បត្តិបាទយល់យ៉ាងណាដែរសម្រាប់ការជួបប្រងរវីបាទក្លាចាស់មួយរូបនេះអញ្ញមគឺគេថាស្វាត់ស្វាញបាទស្វាញបាទបាទប្រងរវីនេះគេបាទល្អណាស់ដឹងមកដែរមើលក៏គួរបាទត្រៀមអីខ្លះសម្រាប់ការប្រកួតមានត្រៀមខ្លីខ្លះហើយអត់ទេមកត្រៀមតាត្រៀមដៃអាវុធហើយកម្លាំងសុខអឺកម្លាំងសុខហើយបាទហាត់ហាត់ក៏គាត់កាប់ទៀតមកគាត់ដល់ដល់វិជ្ជាកម្មលើអាវុធហ្នឹងគឺវថោឬកែងឬក៏អាវុធរបស់យើងគឺឆ្មៃដៃកែងហើយអូចាំយូរយូរអញ្ចឹងមែនកវិតមែនវថោអឺបាទបីព្រៃមានស្នែងដេញមុខឯងបងបាទហើយសឹងក៏បាន100ដែរបាទតែមកយកឈ្នះ70%បង70%បាទមានតែតាមផ្សារទៅដល់រងរវីតិចអត់ទេបងផ្ដាំញ៉ៅណាអរផ្ដាំផ្ញើចាំស្អែកចាំផ្ដាំផ្ញើអរគុណបាទអរគុណអូខេ